ទស្សនវិជ្ជាជីទីមេត្រីពាក់ព័ន្ធជាមួយនឹងព័ត៌មានកីឡាជាតិគឺពាក់ព័ន្ធជាមួយនឹងសហព័ន្ធកីឡាបាល់ទាត់កម្ពុជា FFC បានបង្ហាញបញ្ជីឈ្មោះកីឡាករទាំង27នាក់ក្នុងការត្រៀមប្រកួតជម្រុះ FIFA World Cup 2026ជុំទី1ជាមួយនឹងក្រុមជម្រុះជាតិប៉ាគីស្ថានក្នុងនោះក៏មានវត្តមានកីឡាករសៀងចន្ទធាផងដែរសហព័ន្ធកីឡាបាល់ទាត់កម្ពុជា FFC បានបង្ហាញឈ្មោះកីឡាករសម្រាប់ប្រមូលព្រមហ្វឹកហាត់ត្រៀមការប្រកួតជម្រុះពានរង្វាន់ FIFA World Cup 2026 Preliminary Joint Qualification វគ្គជម្រុះជុំទី1ជាមួយនឹងក្រុមជម្រុះជាតិប៉ាគីស្ថានដោយលោក Philip Damas បានកោះហៅកីឡាករ27នាក់សម្រាប់បំពេញបេសកកម្មនេះសម្រាប់កីឡាករទាំង27នាក់ដែលត្រូវបានលោកគ្រូបង្វឹក Philip Damas ផ្ដល់សេចក្តីទុកចិត្តជាមួយនឹងក្រុមជម្រុះជាតិខាងលើនេះគឺមានសមាជិករបស់ក្រុមបឹងកេតចំនួន6នាក់មកពី Naga World 3នាក់មកពីក្រុមភ្នំពេញក្រោន4នាក់មកពីព្រះខារីស្វាយរៀង3នាក់មកពីក្លឹបវិសាខា9នាក់និងមកពីក្រុមព្រៃវែង FC 1នាក់រីឯម្នាក់ទៀតគឺកីឡាករខ្សែប្រយុទ្ធវ័យក្មេងសៀងចន្ទធាដែលកំពុងប្រកបអាជីពជាមួយនឹងក្លឹបអាល់សាហានីយ៉ា FC នៅលីកទី2របស់ប្រទេសកាតាគួរនឹងថាបន្ទាប់ពីការប្រមូលព្រមហ្វឹកហាត់នេះពេលឆាប់ៗខាងមុខនេះក្រុមជម្រើសជាតិកម្ពុជាមានភារកិច្ច2ប្រកួតក្នុងវគ្គជម្រុះជុំទី1នៃពានរង្វាន់ FIFA World Cup 2026ជាមួយនឹងក្រុមប៉ាគីស្ថានដោយជើងទី1នឹងធ្វើការប្រកួតនៅពហុកីឡដ្ឋានជាតិ Start Olympic នៅថ្ងៃទី12ខែតុលានិងជើងទី2ត្រូវប្រកួតនៅទឹកដីប្រទេសប៉ាគីស្ថានវិញនៅថ្ងៃទី17ខែតុលាឆ្នាំ2023ខាងមុខ